ជាសង្សាពេលនោះដែរទឹកសធារីក៏ឆ្លើយថាយកម្នាក់នឹងមកធ្វើជាសង្សាមានអីមិនល្អស្នេហ៍ស្មោះហើយតែងធ្វើឲ្យនាងសោយទៀតផងព្រមមានខ្លីមួយនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់នឹងមកតាមដានជាមួយអនស៊ីឆាណែលជួបគ្នានៅវីដេអូថ្មីៗទៀតអរគុណសូមជម្រាបលា